មិនឃើញណាវាត្រូវដល់គូដល់គូចឹងបដ ாய் គូដល់គូដល់គូចំពេលដែរអាចក់ធ្លាក់ខ្លួនធ្វើម្ដងចាប់ដើមមានគូឡើងម្ដងដែរ ខ្ញុំនៅកំមុំបង អា គាត់មិនម៉ាយខ្ញុំព្រមយកគាត់ម៉ាយទៀត ឯងឈប់ណាអារឿងវត្តភ្នំអីឈប់ណាគួរណា ចាបង អាវត្តភ្នំអីនេះម្ដង50000 50000វាសរុបមួយខែ តែ ប្រហែល ធ្វើសំណងណាមួយថ្ងៃ40000នេះ អត់អីបង10000យកដែរ ហើយចាប់ឯគ្នាលើគូជូនពរណាគូជូនពរក្មួយតោះចាប់ដើមទៅដៃចាពះដៃចាពះដៃចាពះលើនេះមកគេតោះត្រៀមមកមកខ្មល់មកខ្មល់មកមកខ្មល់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  អូខេថ្ងៃនេះការងារថ្មីការងារសំណងតាកុំរៀបជួបមើលជាងចា មិនជឿខឹងឡើយ វើបងឯងវើបងឯងវើបងឯងអើយអើយនេះណានេះណានេះនៅលើហើយបាទត្រូវគ្រាប់ទៅមួដល់ កុំរីយូឡាទៀតឯកជនប្រយ័ត្នគាត់ផុសសុំទោសខំប្រយ័ត្នឥឡូវបាច់ជេខ្ញុំនិយាយមកកុំរីយូឡាពាក់មីទៀតពាក់ព័ន្ធឯកជនកុំហើយតតខ្ញុំហើយតតខ្ញុំ ជួយម៉ែ ហើយតតមួយខ្ញុំខ្ញុំជំនួយការគាត់កុំផុសឯកជនឡានពីគាត់ ក្នុងនាមជាចောက် review ហើយគាត់ review ឡានគូរូស្វ័យរៀងសោះឥឡូវហ្នឹងម្ចាស់ឡានគេចង់ប្តឹងពូឲ្យពូសុំទោសជាសាធារណៈ ខ្ញុំចេញមុខមានន័យថានិយាយបាទឥឡូវខ្ញុំនិយាយហើយប្រយ័ត្នលើកដៃសាពះសុំទោសថាខ្ញុំខុសហើយ បាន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 អញនិយាយបានថាតាំងពី2024 25បើនិយាយគិតរឿងសុំទោសហើយចូល10ដងហើយសុំទោសងាកសុំទោសងាកសុំទោសពេលខ្លះអ្វីដែលពូនិយាយត្រូវតែមិនត្រូវនិយាយ បាទហ្នឹងហើយចឹងពេលខ្លះអ្វីដែលមិនគួរ review កុំ review បាទ តែរឿងឡើងនេះមួយគឺត្រូវតែ review ដោយសារអី ដោយសារទីមួយពូចង់ឲ្យកូនខ្មែរបានស្គាល់ថាគូរូស្វ័យរៀងយ៉ាងម៉េច ពេលឯងផុសឡើងអញអញផុសរូបឯងស្លៀកសរងណា ហ៊ានណាឥឡូវហ៊ានផលអត់ចាក់ ទៀតទៀត វាមិនដែរណាម្ចាស់ឡានមកគម្រាមទៅ review បានទេទៅផុសគម្រាមណាពូលឹកសរង អត់ទេពូឯង review ចង់ជន់បលិចគាត់ បាទចាំចាំលេខអីសិន ចង់និយាយថាអីគេស្វ័យរៀង អូខេទៅទៀតជួបគ្នាទៀតមកដល់មកធ្វើការមកធ្វើការ។